ចាអញ្ចឹងនៅក្នុងគ្រួសារតោចាគ្រួសារតោចមានកូនតិចចាពុំសូវជួបប្រទះការលំបាកប៉ុន្មានទេចាចំណែកឯគ្រួសារមេគ្រួសារចាគាត់មានការងារស្រួលនៅក្នុងការផ្គត់ផ្គង់តម្រូវការរបស់សមាជិកនៅក្នុងគ្រួសារចាបានគ្រប់គ្រាន់ដូចជាអាហារសម្ភារៈបំពាក់ចម្រុះការអប់រំការថែទាំសុខភាពបានល្អនិងមានសុភមង្គលនៅក្នុងគ្រួសារចាអញ្ចឹងនៅក្នុងគ្រួសារតោចចាដែលមានកូនតិចចាមានគ្នាតិចឧទាហរណ៍ធម្មតាមានបដាមានប្រពន្ធមានកូនអញ្ចឹងទ
ចាសសូមអរគុណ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 ចាស
trâu bàn chạy tê vì lý chán là bây ơ tôi thua cà rọc xì tôi xì chnùa rồi có thua ếp xê nhá đại cốt ạc miên tê cục con tê nó không ca mơ thai sao có phép tỏa khuôn chả cầm thai lâu đó mơ thai con mơ thai mà đại cha chả rìa xúc bây tê sao có phép tỏa khuôn khuôn ai nắng có quát bên miên tê đài nế chả chẳng tụng ơn ấy cứ chia con xâm bạc này cơn xá tội nế chả ta dương cho cru sa tôi thấy dương cho mà đo cru sa thom vinh mà đo chả đừng đặt tới đây hạt hạt cru sa thom chả cru sa thom chỉ cru sa đại miền sa mạc chỉ cru sa lơ pi mà đại ở bộ côn côn bằng cả đại kê luôn nơi trường mới kia không bằng tục tại mũi rứ crom đồng bộ tê tại mũi chả cru sa thom ảnh miền chỉ đồn chỉ ta mà đại អពកូនប្រុសកូនស្រីប្អូនប្រុសប្អូនស្រីពូមីងក្មួយប្រុសក្មួយស្រីអីចឹងទៅណាចាអញ្ចឹងមកកើតបានជាគ្រួសារមួយយ៉ាងធំចាអញ្ចឹងចង់នឹងថាតើគ្រួសារធំផ្ដល់ផលវិបាកអ្វីខ្លះដល់យើងចាអញ្ចឹងសូមទៅមើលទាំងអស់គ្នាណាចាសុខុមាលភាពនៃគ្រួសារធំតើគ្រួសារធំមានគុណវិបត្តិអ្វីខ្លះចាអឺ ចាបងនិយាយពីគ្រួសារធំនិងគ្រួសារតូចចាគ្រួសារធំគឺពិតជាមានគុណវិបត្តិច្រើនមែនតើណាចាទី1បើការរកប្រាក់ចំណូលរបស់គ្រួសារបានតិចមិនសមស្របនឹងតម្រូវការរបស់គ្រួសារនោះទេធ្វើឲ្យគ្រួសារជួបប្រទះនឹងបញ្ហាជាច្រើនដូចជាចំណីអាហារមិនគ្រប់គ្រាន់ជាហេតុធ្វើឲ្យសមាជិកគ្រួសារជួបប្រទះការខ្វះខាតអាហារនិងជំងឺរាតត្បាតចា អញ្ចឹងបើសិនជាគ្រួសារធំចាគឺពិបាកនៅក្នុងការរកចំណូលដើម្បីមកគ្រប់គ្រងចាដើម្បីមកគ្រប់គ្រងគ្រួសារដើម្បីឲ្យទទួលបានការញ៉ាំការរស់នៅគ្រប់គ្រាន់នឹងគឺពិបាកណាចាដោយសារតែយើងត្រូវចំណាយលុយច្រើនចាហើយចំណីអាហារគឺមិនគ្រប់គ្រាន់ទេចានៅពេលណាដែលចំណីអាហារមិនគ្រប់គ្រាន់ចាធ្វើឲ្យសមាជិកនៅក្នុងគ្រួសារគឺជួបប្រទះនឹងការខ្វះខាត ចានៅពេលដែលគាត់ញ៉ាំអត់បានគ្រប់គ្រាន់គាត់ខ្វះខាតចំណីអាហារចាធ្វើឲ្យគាត់ងាយនឹងកើតជំងឺផងដែរដូចថាអីនៅពេលដែលយើងញ៉ាំមិនគ្រប់គ្រាន់ធ្វើឲ្យរាងកាយរបស់យើងចុះខ្សោយចានៅពេលដែលរាងកាយរបស់យើងចុះខ្សោយចាមានជំងឺផ្សេងៗជាច្រើនដែលអាចរាតត្បាតចូលមកក្នុងខ្លួនរបស់យើងចាអញ្ចឹងក៏មើលទាំងអស់គ្នាទៀតចា នៅពេលមានសមាជិកគ្រួសារណាម្នាក់ឈឺគ្រួសារធំគុំមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការព្យាបាលជំងឺនោះទេចាដោយសារតែនៅគ្រួសារធំមានគ្នាច្រើនចឹងខ្លាចគ្រប់គ្រងនៅក្នុងគ្រួសារក៏ច្រើនដែរចានៅពេលដែលមានសមាជិកគ្រួសារណាម្នាក់ឈឺចាគឺពុំសូវជាមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការព្យាបាលទេចាបើសិនជាលុយព្យាបាលផងលុយសម្រាប់គ្រប់គ្រងនៅក្នុងគ្រួសារផងចាគឺវាមិនគ្រប់គ្រាន់ទេចា គ្រួសារធំគំសើមានលទ្ធភាពគ្រប់គ្រាន់ដើម្បីជួយឲ្យកូនបានសិក្សាវែងឆ្ងាយនេះជាកត្តាធ្វើឲ្យកូនខ្លាចទៅជាអ្នកដែលមានមុខរបរចិញ្ចឹមជីវិតទទួលកម្រៃទាបនៅពេលអនាគតណាចាអញ្ចឹងនៅក្នុងចំណុចនេះអ្នកគ្រូសូមបញ្យល់កូនៗទាំងអស់គ្នាផងដែរចាប៉ះសិនបើយើងរស់នៅនៅក្នុងគ្រួសារធំយើងគំសើជាមានលទ្ធភាពគ្រប់គ្រាន់ទេដើម្បីឲ្យកូនបានទៅសិក្សាវែងឆ្ងាយចាដោយសារតែគាត់ខ្វះខាត ថវិកាមួយទៀតគាត់ត្រូវឲ្យសមាជិកគ្រួសាររបស់គាត់នឹងត្រូវធ្វើការចាដើម្បីយកលុយមកគ្រប់គ្រងនៅក្នុងគ្រួសាររបស់ដែរចាកត្តានេះហើយគឺធ្វើឲ្យកូនចាខ្លាំងទៅជាអ្នកដែលមានមុខរបរចិញ្ចឹមជីវិតមានកម្រៃទាបចាមុខរបរចិញ្ចឹមជីវិតមានកម្រៃទាបមានន័យថាយើងធ្វើការច្រើនប៉ុន្តែយើងទទួលបានប្រាក់កម្រៃទាបផងដែរចា បើសិនបើយើងមិនបានទទួលការសិក្សាវែងឆ្ងាយទេចាយើងពិបាកនៅក្នុងការធ្វើការចាធ្វើការមានតែម្យ៉ាងគត់ចាគឺ
ចាសសូមអរគុណបងអ្នកគ្រូចាសសូមអរគុណបងប្អូនទាំងអស់គ្នាបានមើលនៅវីដេអូនេះរួមទាំងសរសេរមេរៀននិងថតផ្ញើឲ្យអ្នកគ្រូវិញឲ្យទាន់ពេលវេលាផងណាចាអញ្ចឹងយើងមានតែប៉ុណ្្នឹងទេណាយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយនៅចំណុចក្រោយទៀតណាចាអរគុណច្រើនជម្រាបលា